កំពុងបិទគតុបចំនួន14គោលដៅនៅក្នុងរោងចក្រ H7 បានចឹងរោងចក្រ H7 នៅខាងຫນ້າបងប្អូនណាបាទនៅយប់ថ្ងៃទី24នៃខែឧសភាឆ្នាំ2020កន្លងទៅកម្លាំងនគរបាលរាជធានីភ្នំពេញបានចុះសហការជាមួយនឹងកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌពោធិ៍សែនជ័យនំយកនៅរនាំងដែកនិងដាក់ពង្រាយកម្លាំងបិទគតុបចំនួន4គោលដៅ នៅមកដុំសារប្រតិទាសង្កាត់ផ្សារចោមចៅទី3ខណ្ឌពោសែនជ័យរាជធានីភ្នំពេញខណៈដែលអ្នកជំងឺ Covid-19 នឹងបានផ្ទុះរាលដាលនៅក្នុងโรงចាស់ H7 ដែលโรงចាស់នេះគឺមានគណៈកម្មការជាច្រើនអ្នកបានឆ្លងនឹងជំងឺ Covid-19 ហើយអ្នកដែលពាក់ព័ន្ធបាននឹងកំពុងបន្តយកសំណាក់ធ្វើតេស្តរោគមេរោគ Covid-19 ផងដែរបានជាមួយគ្នានេះគឺលោកមាន ចន្ទយ다អភិបាលរងរាជធានីព្រំពេញនិងលោកវរៈសនីឯកសាមរតនានាយការិយាល័យអឺនគរបាលចរាចរនៃស្នងការដ្ឋាននគរបាលរាជធានីព្រំពេញបានធ្វើនឹងការហាមឃាត់មិនអោយប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិសាស្ត្រខាងលើនេះធ្វើដំណើរចេញចូលនិងមិនអនុញ្ញាតអោយប្រជាពលរដ្ឋនៅខាងក្រៅធ្វើដំណើរចូលតំបន់នោះទេ ដើម្បីការបង្ការនឹងទប់ស្កាត់កុំឲ្យមានការឆ្លងរាលដាលកូវីដ -19 ទៅកាន់តំបន់ផ្សេងទៀតនោះហើយរដ្ឋាភិបាលរាជធានីភ្នំពេញក៏បានបញ្ជាអសិស្រ័យបានក៏បានបញ្ជាក់ឲ្យដឹងទៀតថាត្រឹមរយៈពេល24ម៉ោងចុងក្រោយនេះនៅរាជធានីភ្នំពេញបានរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ចំនួន260នាក់ដែលជាករណីឆ្លងនៅក្នុងសហគមន៍បាទអញ្ចឹងបងប្អូន អឺយើងណាខ្លះជាពិសេសកម្មគកកម្មការនីណាខ្លះដែលធ្វើការនៅរោងចក្រ X7 នេះបាទខ្លះគេហៅរោងចក្រផ្សេងគេរោងចក្រ X7 X7 ហ្នឹងបាទអញ្ចឹងរោងចក្រនេះវាមានផ្ទុះនៅ COVID-19 ណែលោកពុកអ្នកបណ្ដាយដល់លោកកំពុងតាតាមបានស្ដាប់នឹងទស្សនាមកពីខេត្តហ្នឹងក៏កំពុងនឹងមាននឹងក្ដីបារម្ភហ្នឹងថាកូនគាត់អាចនឹងធ្វើការនៅរោងចក្រនេះហើយឆ្លងមិនឆ្លងកំពុងតាអ្នកខ្លះនឹងទៅបានកំពុងពិនិត្យសម្ណាក់ ក so right. uh, uh, ្លះនឹងក៏កំពុងតែតាមដាននៅសុខភាពធ្វើចតាលឲ្យសះហើយក្លះនឹងក៏បំណិតទៅឃើញថាវិជំនមានទៅហើយបាទអរគុណណាស់បាទអញ្ចឹងបងប្អូនប្រិយមិត្តទស្សនិកជនសូមចូលរួមអនុវត្តនៅវិធានការអឺបង្ការបន្ទប់ស្កាត់ Covid-19 ទាំងអស់គ្នាហើយសូមកុំល្មើសទៅនឹងបំរាមនេះដូចជាដាក់រនាំងបាំងការពៀនេះក៏មានអឺលួចចូលលួចអីណាបាទព្រោះកន្លងទៅសមាគមតកចងខ្សែនៅវត្តស្អីគេ អាយរូបភាពកន្លងទៅនោះបាទវត្តស្អីទេនៅខាងណាទៅចុះពុកស្អីគេអឺស្អីគេសារាវ័ននេះអឺនោះងៃវត្តស្អីទេខ្ញុំភ្លេចបាត់ហើយលូនតាមក្រោមហ៎បាទលូនលួងខាងក្រោមរណាងបាទតែរណាងគេដាក់បាំងអញ្ចឹងឲ្យមានមកបន្លោះទូចបន្លោះហ្នឹងអាចនិយាយស្មាទុះបងប្អូនបន្លោះនេះវាថាសត្វឆ្កែចូលទៅតាមអញ្ចឹងណា អាយដល់ពេលគាត់អាគេបတ်ខ្ទប់អញ្ចឹងហើយនៅក្នុងកំឡុងពេលបတ်ខ្ទប់លេងលូនចូលតាមបន្លោះនឹងទៀតបាទបងប្អូនយើងខ្លះគាត់ឡើងខមមិនលើម្ដាយសង្គមរូបភាពហ្នឹងហ្នឹងណាបាទគាត់ថាងដោយសារតែបាត់អាកាពះមិនដឹងកាពះទៅគាត់ហ៊ានធ្វើអញ្ចឹងណាដោយសារតែបတ်ខ្ទប់ទៅគាត់ហ៊ានធ្វើអញ្ចឹងប៉ុន្តែបងប្អូនខ្លះគាត់លើកឡើងចេះថាទៀតថាអឺ វាកាពះវាចាំបាយហ្នឹងក៏ប៉ុន្តែបើយើងឆ្លងមកដល់គ្រួសារយើងអានឹងវារឿងមួយធุนធានបាទរឿងបញ្ហាកាពះនារាគេក៏មាននៅក្តីបារម្ភដែរបងប្អូនប៉ុន្តែត្រង់ចំណុចនេះខ្ញុំចង់ឲ្យពិចារណាតាំងគេទៅខ្ញុំបច្ចុប្បន្ននេះកំពុងតែជួបទៅនឹងបញ្ហាវិបត្តិសេដ្ឋកិច្ចដូចគ្នាជុំវិញកំឡុងពេល Covid-19 ប៉ុន្តែបងប្អូនគិតអ្នកខ្លះគាត់លើកឡើងអញ្ចឹងគាត់ថាដោយសារតែបញ្ហាក្រពះបាទប៉ុន្តែបងប្អូនត្រូវត្រូវត្រូវទាញមកវិញបាទត្រូវទាញទៅបច្ចុប្បន្ននេះ អ <Nhạc> ្នកដែលស្ល <Nhạc> ាប់ដោយអត់អាហារមានន័យថាក្រពះអត់មានអីហើយញ៉ាំរហូតដល់បាច់ពោះអ្នកដែលស្លាប់បាច់ពោះអត់មានទេអត់មានទេប៉ុន្តែអ្នកដែលស្លាប់ដោយសារតាកូវីដ100ជាងអ្នកហើយមិនវិញហឹមចំណុចនេះខ្ញុំចង់ឲ្យបងប្អូនពិចារណាពិចារណាបន្តិចទៅបងប្អូនតាំងពីកូវីដ19ចូល មកកាន់ទឹកដីនៃព្រិឈនចកកម្ពុជាយើងមានវត្តមានផលិតឃើញ1 2 3 4ព្រឹត្តកាផ្សេងផ្សេងក៏ប套បតបរលូតបន្ទលព្រឹត្តកា20កុភៈកឡងតើនេះមិនតាន់បញ្ចប់ទៀតនេះបាទអ្នកដែលស្លាប់នៅអត់បាយមិនតាន់មានទេអានោះមកយើងនិយាយពីបញ្ហាក្រពះតែបើឈឺក្រពះបាយមិនកើតចុកស្លាប់អានោះមានហ្នឹងអ្នកជំងឺយើងនិយាយអ្នកជំងឺបាទបើហូបមិនកើតប៉ុន្តែបើគ្រាន់តែអ្នកដែលស្លាប់ដែលដាច់បាយមាននេះថាអត់បាយហូបអត់តាន់មានទេ អឺតាអ <hi> ្នកដែលស្លាប់ដោយកូវីដ19 100ជាងអ្នកហើយនៅកម្ពុជាបាទអញ្ចឹងចំណុចនេះជាចំណុចដែលបងប្អូនត្រូវត្រេកពិចារណាដែរបាទណាបាទអរគុណបាទអរគុណបងប្អូនប្រិមត្តតូន័យជនដែលកំពុងតែបាទជក់ចិត្តស្ដាប់និងទស្សនាជាមួយនឹងកម្មវិធីបាទព័ត៌មានពេលព្រឹករបស់បាទស្ថានីយ៍វិទ្យុ S SBM បាទហើយលើផេកបាទ SBM Radio ឥឡូវនេះខ្ញុំបាទក៏សូមបព័មនាំយកព័ត៌មានដែលផ្ទុះក្រៅក្រៅមួយទៀតបាទគឺជាពាក់ព័ន្ធជាមួយនឹងព័ត៌មានបុគ្គលបាទហើយក៏មានការផ្សាយចប់ជាមួយនឹងបាទ